សូមអនុញ្ញាតគ្រប់និងជម្រាបសួរប្រិមត្តកំពុងទៅតាមដានការផ្សាយផ្ទាល់របស់ក្រុមការងារ Positive TV ដូចជា Positive Media បាទនៅរសៀលថ្ងៃទី23ខែវិច្ឆិកាឆ្នាំ2021នេះក្រុមការងារកំពុងតែស្ថិតនៅតាមបណ្ដោយផ្លូវបេតុងក្នុងភូមិកកាបសង្កាត់កកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគឺមួយនេះបន្តិចមានករណីម៉ូតូពីរគ្រឿងគឺបានបុកគ្នាយ៉ាងពេញទំហឹងបណ្ដាលឲ្យមនុស្សបាទ3នាក់គឺរងរបួសធ្ងន់ស្រាលត្រូវបានបញ្ជូនទៅសង្គ្រោះដោយអង្គទីពេទ្យផងដែរហើយនេះគឺជាបាទទិដ្ឋភាពរួមនៃក្រុមការងារកំពុងធ្វើការផ្សាយបន្តផ្ទាល់ហើយម៉ូតូបាទទី1នេះគឺម៉ាកគប់ជ្រុងបាទ5ដែលពាក់ស្លាកលេខម9715ផព1បាទនេះហើយចំណាយម៉ូតូមួយគ្រឿងទៀតផងដែរគឺម៉ាកនិចបាទម៉ាកនិចគឺពាក់ស្លាកលេខភ្នំពេញ1CG36និងបាទ06ព្រមភ្នំពេញ1CG36 និង06ដែលភាគីទាំងពីរម៉ូតូគឺធ្វើដំណើរមានគ្នា3នាក់បាទមានគ្នា3នាក់ឡើយនេះគឺរងរបួសបាទគឺទាំង3នាក់គឺរងរបួសធ្ងន់ស្រាលបាទត្រូវបានបញ្ជូនទៅសង្គ្រោះព្រមភ្លាមនៅទីពេទ្យផងដែរបាទហើយទីតាំងដែលកន្លែងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវបេតុងនៅក្នុងភូមិកកាបសង្កាត់កកាបទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញផងដែរហើយនេះគឺជាចំណុចរបស់ព្រមនេះបាទនេះគឺជាបាទចំណុចរបស់បាទគឺករណីកុសថាចរាចររវាងម៉ូតូ2គ្រឿងគឺបានបុកគ្នាយ៉ាងពេញទំហឹងបាទបណ្ដាលឲ្យគឺជនរងគ្រោះបាទទាំង3នាក់ទាំងសងខាងគឺមានគ្នា3នាក់គឺរងរបួសបាទផងដែរព្រមនេះគឺចំណុចរបស់ហើយគណៈពេលនេះគឺមានវត្តមានសមត្ថកិច្ចបាទនគរបាលមូលដ្ឋានគាត់បានមកដល់ទីតាំងនៃកន្លែងកើតហេតុកាលលឿនហ្នឹងហើយដើម្បីបាញ់ឆ្នាំយកម៉ូតូទាំងសងខាងដាក់ខាងដើម្បីរងចាំកម្លាំងជំនាញចូលមកធ្វើការវាស់វែងបាទបន្តផងដែរបាទនេះគឺជាបទធិភាពរួមរបស់ក្រុមការងារ Fast TV ឬ Fast Media កំពុងតែបបិតយករូបភាពបបផ្សព្វផ្សាយប្រកបដោយធម៌នៃការកខាតនេះគឺម៉ូតូគប់ជ្រុងគឺខុសថាផ្នែកខាងមុខគឺយ៉ាងបាទដំណំហើយចំណៃម៉ូតូនេះគឺខាងមុខរបស់គ្នាពេលមិនខាងមុខរបស់គ្នាបាទគឺបាក់បាត់ដាច់ឲ្យកន្ត្រក់តែម្ដងបាទនេះកកាបាទប្រហែលគឺរងការខុសខាតបាទគឺម៉ូតូទាំងសងខាងគឺបាទគឺយ៉ាងធ្ងន់ធ្ងរផងដែរប្រហែលហ្នឹងបាទឃើញហើយបាទទំហំនៃការខូចខាតបាទរវាងម៉ូតូបាទទាំងសងខាងអាហ្នឹងខ្ញុំនិយាយតែឥឡូវទៅជាចង់ស្អីអូម៉ូតូហាជីកាម៉ូតូនេះអាជីបានទេអត់ឆេម៉ូតូជីកាម៉ូតូនេះអត់មានវាកោនហ្នឹងអូនេះធាក់អូដាច់ម៉ូស៊ីនបាត់ហើយហ្នឹងអូដាច់ទឹកស្អីនេះបាត់ហើយហ្នឹងអូអត់ទៅយកប្រេងអត់នេះអត់ឯងយកប្រេងយកហោចោលទៅអត់ឆេអត់ជីកាជីកាបាទប្រើគឺទីតាំងនៃកន្លែងកើតហេតុនេះគឺស្ថិតនៅតាមបណ្ដោយផ្លូវបាទបេតុងនៅក្នុងភូមិកកាបបាទសង្កាត់កកាបបាទខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំដែរអត់ព្រមបាននេះអូសជីកាកណ្ដាវិញជួយកោះឲ្យក្រោយជីកាទី2ម៉ូតូជីកាទី2ណាជីកាទី2បាទហ្នឹងបាទព្រមតែចូលមកចែកទីតាំងកន្លែងកាហាននេះគឺស្ថិតនៅតាមបណ្ដោយផ្លូវបេតុងនៅក្នុងភូមិកកាបាទសង្កាត់កកាទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគឺករណីកុសថាចរាចរណ៍រវាងម៉ូតូ2គ្រឿងគឺបានបុកគ្នាយ៉ាងពេញទំហឹងគឺបណ្ដាលឲ្យភាគីទាំងសងខាងមានគ្នា3នាក់គឺរងរបួសបាទរងរបួសធ្ងន់ស្រាលបាទត្រូវបានបញ្ជូនទៅសង្គមព្រះផងដែរហើយនៅគណៈពេលនេះឃើញមានវត្តមានបាទសមាជិកបាទមូលដ្ឋានគាត់បានមកដល់ទីតាំងបាទនៃកន្លែងកើតហេតុនេះហើយដើម្បីយកបាទម៉ូតូបាទទាំងសងខាងយកទៅរក្សាទុកនៅប៉ុស្តិ៍ដើម្បីរងចាំភាគីទៅដោះស្រាយផងដែរបាទប្រិមត្តនេះបាទឥឡូវនេះគឺខាងសមាជិកគាត់ធ្វើដំណើរបាទយកម៉ូតូបាទយកទៅរក្សាទុកនៅប៉ុស្តិ៍គាត់បានរដ្ឋបាលកកាទី2ដើម្បីបាទរងចាំម្ចាស់បាទយកទៅយកដើម្បីបាទធ្វើការដោះស្រាយបាទគឺទីតាំងខាងលើសំជាប់ផងដែរគឺស្ថិតនៅតាមរដ្ឋបាលបេតុងនៅក្នុងភូមិកកាប
បាទសង្កាត់ប្រការទី2ខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញបាទគឺករណីគ្រោះថ្នាក់ចរាចរណ៍ព្រមណាគឺករណីគ្រោះចរាចរណ៍បាទករណីចរាចរណ៍បាទគឺរវាងម៉ូតូ2គ្រឿងក៏បានបុកគ្នាយ៉ាងពេញទំហឹងបាទហើយគឺទីតាំងរបស់គឺស្ថិតតាមរដ្ឋផ្លូវបេតុងនៅក្នុងភូមិកកាបសង្កាត់កកាបទី2បាទខណ្ឌពោធិ៍សែនជ័យបាទរាជធានីភ្នំពេញដែរទៅបុកព្រមនេះបាទគឺចំណុចបុកបាទនេះបាទព្រមនេះគឺចំណុចបុកបាទចំណុចបុកនេះគឺចំណុចនេះឯងបាទបាទអរគុណច្រើនមែនទែនបាទប្រិមត្តរកការតាមដានទស្សនានគ្រប់តររកការផ្សាយផ្ទាល់របស់ភេយផស៊ូធីរបស់សូមរាគណៈវាថ្មនេះខ្ញុំមករវិស្នាបាទរួមនឹងក្រុមការងារក៏សូមអរគុណច្រើននិងសូមបញ្ចប់បានការឡាយត្រឹមតែប៉ុណ្ណេះបាទមានព័ត៌មានអ្វីថ្មីផ្សាយបន្តទៀតក្រុមការងារធ្វើការបបផ្សាយជាប្រិមត្តទស្សនាជាបន្តបន្តផងដែរគណៈពេលនេះ